kill. Triple kill. Quadra kill. Dominate. Double kill. Double kill. Double kill. Triple kill. តោះអ្នកគ្នានៅថ្ងៃនេះខ្ញុំមកបង្រៀនអ្នកគ្នារបៀបសារី setting ឲ្យជួក្បាលដូចរកអញ្ចឹងអ្នកគ្នានេះតោះអ្នកគ្នាជួទៅដល់ setting យើងមកទៅអាទី1ហ្នឹងគឺយើងសម្រាប់ក្នុងកំភ្លើងអ្នកគ្នាបើយើងដាក់អា default នេះគឺយើង scope ទៅគឺចាប់មនុស្សអ្នកគ្នា scope ទៅចាប់មនុស្សហើយពេលយើងបាញ់រេទៅគឺចាប់មនុស្សចំពោះទី2ហ្នឹងពេលយើង scope ទៅគឺអត់សូវចាប់មនុស្សទៅអ្នកគ្នាពេលយើង scope បាញ់មនុស្សទៅគឺអត់ចាប់ទេហើយពេលនឹងអាបើថាអា default នេះគឺវាចាប់មនុស្សអ្នកគ្នាស្រាប់អា percent on scope នេះគឺវាអត់សូវចាប់មនុស្សទេអ្នកគ្នានេះពេលយើង scope ទៅគឺអត់ចាប់មនុស្សបដ ாய் អ្នកគ្នាតែខ្ញុំប្រាប់អ្នកគ្នាមួយមួយបដ ாய் អ្នកគ្នានេះហើយស្រាប់ full control នេះវិញគឺពេលយើងបាញ់ទៅគឺអត់ចាប់មនុស្សដែរអ្នកគ្នាគឺយើងបាញ់ទៅគឺអត់ចាប់មនុស្សពេលយើង scope ទៅគឺអត់ចាប់មនុស្សទេបដ ாய் អ្នកគ្នានេះយល់ឲ្យខ្ញុំ recommend អ្នកគ្នាដាក់ default នេះទៅអ្នកគ្នាគឺយើង scope ក៏ចាប់មនុស្សបាញ់ក៏ចាប់មនុស្សអ្នកគ្នាស្រាប់អាទី2គឺជាកន្លែងកំភ្លើងបាញ់អ្នកគ្នានេះគឺកំភ្លើងបាញ់ទីដៃទី2របស់យើងពេលយើងដាក់ always គឺវាលូតនៅនឹងអ្នកគ្នាពេលយើងអត់ដាក់ always ទេគឺពេលយើង scope ទៅបានឃើញដៃកំភ្លើងនឹងអ្នកគ្នានេះហើយស្រាប់នេះគឺជា scope AWM អ្នកគ្នាអាពេលយើងដាក់ off នេះតើយើង scope បានវាចុចចេញជាក្នុងកំភ្លើងឲ្យអ្នកគ្នាស្រាប់ពេលយើងដាក់ on ពេលយើងចុចបាញ់ក៏វាចេញក្នុងកំភ្លើងឲ្យដែរអ្នកគ្នាគឺចេញ scope ណាអ្នកគ្នានេះស្រាប់អាក្រុមវិញគឺជាកន្លែងក្លឹះកំភ្លើងអ្នកគ្នាគឺកន្លែងក្លឹះកំភ្លើងយើងពេលយើងដាក់ off គឺយើងចុចអត់មានក្លឹះកំភ្លើងតែគ្នាពេលយើងដាក់ on គឺយើងក្លឹះកំភ្លើងបាញ់ក្លឹះកំភ្លើងបាញ់ក្លឹះកំភ្លើងបដ ாய் អ្នកគ្នាណាតោះលើតទៅក្រោមទៀតអាអ្នកគ្នាដាក់តាមខ្ញុំទៅអ្នកគ្នានឹងតាបាញ់ចូលក្បាល100%បដ ாய் ស្រាប់អានេះគឺកន្លែងតកអ្នកគ្នានេះចាំមើលអ្នកគ្នាខ្ញុំដាក់ single slot ណាគឺយើងគ្រាប់បែកតកនិងគ្រាប់បែកគឺនៅជាមួយគ្នាអ្នកគ្នានេះពេលដែលនៅជាមួយគ្នាអញ្ចឹងយើងពិបាកលេងក្នុងទេដោយសារយើងអត់បានបំបែកពីនឹងចេញពីគ្នាអ្នកគ្នាណែអ្នកគ្នាយើងយល់ឲ្យយើងការបំបែកចេញពីគ្នាមកអ្នកគ្នាហើយលើយើងការចុច double slot មកហើយបន្ទាប់ពីយើងចុច double slot គឺគ្រាប់បែកតកគឺវាអត់ទាន់បំបែកចេញពីគ្នាបានទេអ្នកគ្នាគឺវានៅជាមួយគ្នាអញ្ចឹងណាហើយយល់ល្អអ្នកគ្នាចុច on ទាំងអស់មកអ្នកគ្នាបើស្រាប់អានេះគឺ on ដែរប៉ុន្តែអាហ្នឹងគឺបែកចេញពីគ្នាតកអ្នកគ្នាបែកចេញពីគ្នាយើងអាចស្រេដាក់ស្អីផ្សេងផ្សេងបានដែរប៉ុន្តែវាអត់ auto អ្នកគ្នាពេលយើងបាញ់ទៅគឺអត់ auto ចេញ auto ហើយយើងធ្វើការចុច on មកដើម្បីឲ្យវាចេញ auto អ្នកគ្នានេះស្រាប់ខ្ញុំគឺចង់លេង auto គឺលឿនអ្នកគ្នាអ្នកគ្នាចង់លេងមិនក៏មិនទៅស្រាប់អានេះគឺជាដៃអ្នកគ្នាដៃឡានយើងណាយើងធ្វើការចុចស្លាញ់ដៃឡានមួយណាគឺយើងចុចមនុស្សទៅស្រាប់ control មួយខ្ញុំគឺខ្ញុំលេងរៀមដៃច្រើនអ្នកគ្នាអ្នកគ្នាមើលតាមនឹងទៅអ្នកគ្នាអ្នកគ្នាអាចស្រេកតាមខ្ញុំបានអ្នកគ្នានេះគឺជាដៃកែមដែលខ្ញុំលេងរាល់ថ្ងៃអ្នកគ្នា។ ហើយអ្នកគ្នាចង់លេងម្រាមដៃតាមខ្ញុំក៏បានអ្នកគ្នាចង់លេងម្រាមមិនក៏បានដែរអ្នកគ្នានៅគឺអត់ថៃទេ ស្រេចខ្ញុំគឺ recommend ដល់អ្នកគ្នាលេងម្រាមដៃតាមខ្ញុំអ្នកគ្នាគឺបាញ់ក្បាលស្រួលខ្លាំងមែនទែនហើយយើងមានបច្ចេកទេសក្នុងការលេងហើយយើងអាចបាញ់ជួក្បាលអ្នកគ្នាណាណែតោះឥឡូវយើងទៅការអាកន្លែងនេះគឺ all control អ្នកគ្នាគឺ ultra ណាហើយស្រាប់អានេះគឺខ្ញុំចង់ដាក់ ultra ក៏បានដែរប៉ុន្តែស្រាប់ខ្ញុំអត់ដាក់ ultra ពីព្រោះវាមិនសូវស៊ីថ្មអ្នកគ្នាហើយខ្ញុំ recommend ដល់អ្នកគ្នាដាក់តាមខ្ញុំមកអ្នកគ្នាគឺអាកណាល អ្នកគ្នាដែលទូរស័ព្ទម៉ាក់មុំអ្នកគ្នាដាក់ smooth ក៏បានដែរស្រាប់ខ្ញុំគឺដាក់អាកណាលហើយខ្ញុំអត់ចង់លេង ultra ទេអ្នកគ្នាព្រោះវាក្តៅហើយស៊ីថ្មទៀតអ្នកគ្នានេះបើយើងដាក់ហ្នឹងកាត់បន្ថយការស៊ីថ្មអ្នកគ្នាបើយើងដាក់ ultra គឺវាក្តៅហើយស៊ីថ្មខ្លាំងមែនទែនអ្នកគ្នាខ្ញុំ recommend អ្នកគ្នាដាក់តាមខ្ញុំអញ្ចឹងមកអ្នកគ្នានេះស្រីតាមខ្ញុំទៅគឺលេងស្រួលខ្លាំងមែនស្រាប់ឥឡូវគឺ music អ្នកគ្នាគឺ playing game អ្នកគ្នានេះពេលយើងបើកទៅគឺឮ playing game អញ្ចឹងទៅខ្ញុំបិទខ្ញុំអត់ចង់អឺស្ដាប់ playing game ទេស្រាប់អាខាងក្រោមនៅគ្នាស្រាប់អាខាងក្រោមគឺជាឈាមនៅគ្នានេះគឺជាឈាមពេលយើងចុចញូយទៅគឺបាញ់ទៅចេញឈាមពណ៌សពេលយើងដាក់ខ្លះទៅគឺចេញឈាមពណ៌លឿងនៅគ្នាហើយអ្នកគ្នាចង់លេងឈាមពណ៌អីគឺដាក់ពណ៌នឹងទៅស្រាប់ខ្ញុំគឺដាក់ពណ៌លឿងនៅគ្នានេះOK ស្រាប់អា general នៅគ្នា general គឺជាយើងបង្វិលនៅគ្នាយើងអូសកែមនៅគ្នាចង់នឹងទៅអូសកែមអីឥឡូវគឺយើងអូសកែមនៅគ្នានៅគឺយើងដាក់ពេលយើងអត់ដាក់200គឺយើងអូសទៅគឺតឹងខ្លាំងមែនទេនៅគ្នាអូសកែមគឺតឹងហើយអញ្ចឹងនៅគ្នាខ្ញុំ recommend នៅគ្នាដាក់200មកនៅគ្នាឥឡូវគឺអ្នកគ្នាដាក់ហ៊ីងតាមខ្ញុំមកនៅគ្នានេះអ្នកគ្នាដាក់ហ៊ីងតាមខ្ញុំមកណែអ្នកគ្នាដាក់តាមខ្ញុំមកហើយអ្នកគ្នាដាក់200តាមខ្ញុំទៅគឺអូសទៅគឺស្រួលខ្លាំងមែនទេស្រាប់អាក្រុមគឺ scope អ្នកគ្នា scope នេះអ្នកគ្នាចង់នៅ scope អីអ្នកគ្នានេះគឺ scope ពេលយើង scope ទៅគឺលឿនអ្នកគ្នាគឺអូសតាមមនុស្សលឿនអ្នកគ្នានេះគឺវាអត់ស្អិតអត់អីទេអ្នកគ្នាដាក់200តាមខ្ញុំទៅអ្នកគ្នានេះអ្នកគ្នាដាក់តាមខ្ញុំទៅដឹងតែអេហ្មងអ្នកគ្នាអាទី2គឺជា scope គុណ2អ្នកគ្នា scope គុណ2ពេលយើងចង់លេង scope លឿនឬក៏អត់អ្នកគ្នាស្រីតាមនឹងទៅស្រាប់ខ្ញុំគឺដាក់110នៅគ្នាណែ scope គុណ2វាយើងដាក់កាន់ច្រើនគឺ L ដល់ពេលយើង scope ពេលយើងលេង scope គុណ2ទៅហើយយើងអូសទៅគឺ L ខ្លាំងអ្នកគ្នាណានេះគឺជា scope គុណ4អ្នកគ្នានេះ scope គុណ4អ្នកគ្នាដែលចូលចិត្តលេង scope គុណ4អ្នកគ្នាដាក់200ទៅអ្នកគ្នាអានេះគឺជា sniper scope នេះអ្នកគ្នាចង់ដឹងថាអីនៅប្រភេទ AWM អ្នកគ្នាប្រភេទលេង sniper គឺ scope ដូចគ្នាអ្នកគ្នាបើយើងដាក់អបើយើងអត់ដាក់អត់នេះគឺវាអស់នេះទេអានេះគឺជា free camera អ្នកគ្នា free camera នេះគឺជាដៃអូសដូចយើងអញ្ចឹងអ្នកគ្នានេះអ្នកគ្នាដាក់200ទៅដើម្បីអូសកាន់តែល្អនឹងអ្នកគ្នាដាក់តាមខ្ញុំទៅនឹងអេមខ្លាំងមែនទែនអ្នកគ្នាអរហ្នឹងហើយអ្នកគ្នាវីដេអូខ្ញុំគឺមានតែប៉ុណ្្នឹងទេជួបគ្នាវីដេអូក្រោយទៀតអ្នកគ្នានេះbye bye អ្នកគ្នានេះកុំភ្លេចជួយចុច Subscribe នៅវិផនអ្នកគ្នា។